ទៅនឹងករណីបងប្អូនប្រជាពលរដ្ឋនៅខេត្តព្រះសីហនុបានលើកឡើងថាមានក្រុមហ៊ុនវិនិយោគមួយបានមកឈូសឆាយដីចម្ការដំណាំរបស់ពួកគាត់6ហិកតាក៏ប៉ុន្តែក្រុមហ៊ុនបានបដិសេធថាមិនមានការប៉ះពាល់ដូច្នោះទេបាទលោកហេងជុនដែលជាប្រជាកសិករបានរៀបរាប់ឲ្យដឹងថាផ្ទៃដីចម្ការរបស់ពួកគាត់និងកូនត្រូវក្រុមហ៊ុនវិនិយោគគ្រឿងចក្រមានដូចជា excavator អាបុលរឡូនិងឡានមកឈូសមកឆាយផលដំណាំរបស់ពួកគាត់អស់6ហិកតានៅទីតាំងភូមិសុកសានសង្កាត់កោះរ៉ុងក្រុងព្រះសីហនុខេត្តព្រះសីហនុគឺថាដំណាំរបស់ពួកគាត់ដូចជាមានការមើលឃើញមិញមានដូចជាស្វាយចន្ទីមានស្អីស្អីផ្សេងផ្សេងណាហើយតាក់ទិនទៅនឹងបញ្ហានេះខាងលោកអ៊ុងនិតដែលជាចៅសង្កាត់កោះរ៉ុងបានបញ្ជាក់ថាប្រជាពលរដ្ឋដែលតវ៉ាហ្នឹងគឺពិតជាប្រជាពលរដ្ឋដែលរស់នៅតំបន់ខាងលើនឹងពិតប្រាកដមែនមិនមែនជាប្រជាពលរដ្ឋដែលមកថ្មីឬទើបចូលទៅចាប់យកដីថ្មីនោះទេបាទអាជ្ញាធរដែនដីលោកបញ្ជាក់អញ្ចឹងហើយចំពោះបញ្ហានេះលោកនិងក្រុមការងារកំពុងចុះទៅពិនិត្យដើម្បីមានវិធានការដោះស្រាយហើយបន្តិចទៀតគឺថាដោះស្រាយប៉ុន្តែជាបឋមលោកទទួលស្គាល់ថាប្រជាពលរដ្ឋទាំងអស់នោះពិតជាប្រជាពលរដ្ឋមូលដ្ឋានចាស់និយាយសាមញ្ញចំពោះក្រុមហ៊ុនវិញតំណាងក្រុមហ៊ុនបាននិយាយថាទីតាំងដីដែលឈូសឆាយខាងលើហ្នឹងគេពិតជាបានឈូសឆាយមែនក៏ប៉ុន្តែជាដីរបស់ក្រុមហ៊ុនហើយក្រុមហ៊ុនឈូសឆាយទៅតាមតែទំហំដីនិងប្លង់មេដែលក្រុមហ៊ុនទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលពលគឺមិនមានការប៉ះពាល់ដីបងប្អូនប្រជាពលរដ្ឋដែលកំពុងរស់នៅឡើយក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយតំណាងក្រុមហ៊ុនគឺបានបញ្ជាក់ថារាល់បញ្ហាពាក់ព័ន្ធជាមួយនឹងបងប្អូនប្រជាពលរដ្ឋនឹងចុះទៅពិនិត្យជាក់ស្ដែងមិនបង្កការលំបាកដល់ប្រជាពលរដ្ឋទេ។